នឹងមកតែឯងអត់នាំអនាគតប្រពន្ធខ្ញុំមកឯង អូមកតា នៅណា ណែកូនណាចូលមក ជួយនេះមកដល់ហ្នឹងហើយមិនតមកចុះ ថាខ្ញុំអត់ចោះទេ ចុះមកគេចាំនៅក្នុងហ៎ ទៅទេអូយ តែចុះឲ្យម៉ែលក់មុខដែរ លក់ទេ ចុះមកម៉ែអត់ព្រមចុះឲ្យម៉ែ មកចេញមក បខំគ្នាពេកទេហី អត់អីទេកូនខ្ញុំស្រួលនិយាយគ្នាចាំតិច មក មកថាចេញអីក៏លក់មុខអញមួម៉េះហ៎ អើយមក ក៏រឹងរឹងម៉េះហ៎ក៏រឹង អញ្ចឹងចាប់ពីថ្ងៃនេះទៅខ្ញុំសូមហៅម៉ែម៉ែណា អូយនឹងហៅម៉ែស្អីទេអាយុសបាសបាគ្នាសោះអៀនខ្លួនណា បើអញ្ចឹងហៅអ្នកគ្រូទៅអញ្ចឹង មិនបានហៅអ្នកគ្រូ ចូលក្រែងនៅផ្ទះហ្នឹងអ្នកទាយបៀលឺគេហៅអ្នកគ្រូអ្នកគ្រូ អូយពីមុនទាយតែឥឡូវឈប់ហើយខ្ញុំចាស់ហើយមើលគេលែងឆត់ហើយ និយាយអញ្ចឹងខ្ញុំខ្លាចតាកូនអ្នកគ្រូហ្នឹងមិនព្រមទេនេះ អូយវាព្រម100%វាស្រេចតែនៅលើខ្ញុំទេកូនខ្ញុំវាស្ដាប់ប្រកបខ្ញុំណាស់ចង់យកទៅធ្វើអីធ្វើទៅយកទៅ ទោះបើខ្ញុំមិនទាន់ការផងឲ្យធ្វើអីធ្វើទៅហ្មង អូយតែខ្ញុំឲ្យធ្វើឲ្យធ្វើបដាបដាទៅ ហើយនឹងមកតែឯងអត់នាំអនាគតប្រពន្ធខ្ញុំមកឯង អូមកតា នៅណា ណែកូនណាចូលមក ជួយនេះមកដល់ហ្នឹងហើយមិនតមកចុះ ថាខ្ញុំអត់ចោះទេ ចុះមកគេចាំនៅក្នុងហ៎ ទៅទេអូយ តែចុះឲ្យម៉ែលក់មុខដែរ លក់ទេ ចុះមកម៉ែអត់ព្រមចុះឲ្យម៉ែ មកចេញមក បខំគ្នាពេកទេហី អត់អីទេកូនខ្ញុំស្រួលនិយាយគ្នាចាំតិច មក មកថាចេញអីក៏លក់មុខអញមួម៉េះហ៎ អើយមក យ៉ាមិនក៏រឹងរឹងម៉េះហ៎ក៏រឹងរឹងម៉េះក៏រឹងរឹងម៉េះអត់ស្ដាប់អញទេអីអត់ស្ដាប់ស្ដាប់អញស្ដាប់អញទេ អ្នកគ្រូធ្វើអញ្ចឹងមិនកើតទេប្រខិតបខំគ្នាអញ្ចឹងនោះ អត់អីទេកូនខ្ញុំទៅវាយចឹងមិនស្ដាប់ខ្ញុំ តែសម័យនេះហ่ะវាយប្រខិតបខំអញ្ចឹងគេមិនគ្រប់ត្រូលទេចប់ធ្វើអញ្ចឹងទៅ ហើយបើបងឯងដឹងដែរបងឯងខំមកនិយាយប្រយុទ្ធប្រយងម៉ែខ្ញុំត្រីចូលត្រឹងខ្ញុំត្រីខ្លួនឯងចាស់ហើយមិនដឹងចាស់ទេនេះមិនសមតែយកម៉ែខ្ញុំតែមិនសមគ្នាទៀត អូអ្នកគ្រូកុំធ្វើអញ្ចឹង ហេមកហៅអ្នកគ្រូស្អីខ្ញុំនឹងផ្ដល់ចំណេះចេះដឹងអីដល់អូនឯងបានមកហៅខ្ញុំអ្នកគ្រូនោះ ហេខ្ញុំមិនមែនហៅគ្រូបង្រៀនណាក្រែងអ្នកគ្រូទាយបៀនោះ ប្រាប់តែឈប់ទាយឈប់ទាយយូរណាស់ហើយនៅតែមកហៅអ្នកគ្រូអ្នកគ្រូទៀត អើយបេឡាអណៃធ្វើចឹងអណៃឃើញលក់មុខម៉ែទេដំបូងម៉ែនិយាយអណៃថាចង់អឺបន្តិចអាបន្តិច50 50ដល់ពេលឥឡូវមកដល់ជួបមុខគាត់មិនគាត់នឹងចាស់ពេកអីលេបមិនរួចអីណែអណៃមើល business ក្នុងដៃរបស់គាត់មើលអាជីវកម្មក្នុងដៃរបស់គាត់ផងណែបើកលក់គ្រឿងសំណង់ប៉ុណ្ណាណីអណៃមើលសម្ភារៈស៊ីម៉ង់ស្អីថ្នាំលាបផ្ទះស្អីស្អីក៏មានដែររួយអណៃទៅរកអីទៀតអណៃរកស្ទៀវស្ទៀវមកដុកគ្នាដែរលេបយប់យប់អត់ប្រយោជន៍ហ្នឹងអី ហ្នឹងហើយខ្ញុំត្រូវការដើរលេងហ្នឹងហើយបើមើលបីមើលមុខខ្ញុំមើលខ្ញុំត្រូវការប្តីក្មេងនេះតែខ្ញុំនៅក្មេងខ្ញុំចង់ដើរលេងឯណាហើយបើមកឲ្យខ្ញុំយកគាត់នឹងចំណាស់ឪយើងនេះខ្ញុំលេបមិនរួចចាប់បើខ្ញុំឲ្យបាយប្រពន្ធចំណាស់ម៉ែបាយចោះអត់ ហេមិនបានមករៀនដល់អញទៀតហើយអញពាក់នេះឥឡូវ អូ អេអ្នកគ្រូទៀតណាអេកូនឯងណាមើលមុខគាត់ឲ្យមែនតើនេះកូនឯងឃើញគាត់មកផ្លែតចឹងហើយមើលអាយុទៅណាមុខគាត់ដូចតួកុនចឹងគាត់ល្អកុនណា អើយតទៅទៅបានហើយឲ្យមើលប្រហែលខែប្រហែលម៉ោងទៀតក៏នៅតែប៉ុណ្្នឹងដែរបាយចេះតោះម៉ែសុំទោសគាត់ឲ្យទៅវិញទៅកុំឲ្យវែងឆ្ងាយមកមក បងឈប់សិនមើលមានអីស្ដាប់តាមម៉ាក់ទៅមើលមុខគាត់យូរទៅស្អាតតើ បើ ទៅទៀត ចឹងតាំងពីយូរទៅអញមានទៅវាយស្អី ស្នាញ់ផងពុកមាត់អ ពុកមាត់ពូមានប្រយោជន៍ទេនេះ ណែលោកកូនប្រសាតន់វាព្រមបញ្ញាប់រៀបចំកាយឆាប់ឆាប់ទៅ អ្នកគ្រូអោះអ្នកម៉ែឥឡូវអញ្ចេះសុំពជាបន្តិចទៅបានអត់ខ្ញុំចង់ទុកលុយនេះពង្រីកការរកស៊ីខ្ញុំតិចសិនព្រោះកំពុងតែដាច់ ពូបើពូចង់បរិយាអាជីវកម្មអញ្ចឹងពូមិនក៏មិនស្នើកម្ចីពីធនាគារទៅ ធនាគារឥឡូវច្រើនណាស់ពូចង់បានធនាគារណាដែលយើងខ្ចីទៅមានការប្រាក់សមរម្យហើយវាមិនស្មុគស្មាញ ពូធនាគារជីបម៉ុងអត្រាការប្រាក់គេសមរម្យហើយគឺទុកចិត្តបានហើយគេមានការសិក្សាពីយើងនេះដែលជាអ្នកកម្ចីនេះអត់ឲ្យយើងពិបាកជាមួយកម្ចីហ្នឹងឯងពូក្រុមហ៊ុនជីបម៉ុងគឺជាក្រុមហ៊ុនដែលចាក់គ្រឹះយូរហើយនៅស្រុកខ្មែររបស់យើងឃើញទេអាជីវកម្មគាត់គឺមានច្រើនតាំងពីស៊ីម៉ង់ដែរពូលក់តាំងពីស្អីហ្នឹងបេតុងអីហ្នឹងគឺគេមានមកកាផ្លេហើយមួយទៀតណាពូធនាគារជីបម៉ុងគឺអាចផ្ដល់កម្ចីបានរហូតដល់25រាជធានីខេត្តក្រុងឥឡូវឲ្យតែយើងចង់ស្នើកម្ចីដើម្បីយកទៅប្រកបអាជីវកម្មណាគឺអត់មានបញ្ហាទេយើងនៅដល់ខេត្តក្រុងណាក៏បានដែរ អើបើនិយាយពីធនាគារជីបម៉ុងគឺពូទុកចិត្ត100%ហ្មង ពូនិយាយមិនទុកចិត្តមិនជីបម៉ុងគឺគាត់ចាក់គ្រឹះនៅក្នុងស្រុកខ្មែររកស៊ីដល់40ឆ្នាំហើយហ្នឹងពូហើយពូមើលទៅដូចអត់មាន KHQR code ចឹង។ អត់ដែលប្រើបងឯងអត់ប្រើតែលុយសុទ្ធហ្នឹងណា ហឹម ហើយអ្នកទិញហ្នឹងក៏មកលុយសុទ្ធពេលគេសួររក QR code អត់មានគេរវល់តែជាពាក់អីដែរ។ ពូរកស៊ីសម័យឥឡូវអត់មាន QR code មិនកើតអញ្ចឹងឥឡូវចេះពេលដែលពូទៅស្នើកម្ចីនៅធនាគារជីបម៉ុងហ្នឹងពូឲ្យគេបើក KHQR code ហ្មងទៅដើម្បីអីគឺវាស្រួលគេ scan ព្រោះឥឡូវអ្នកខ្លះគេមិនកាន់លុយសុទ្ធទេហើយដល់ពេលឲ្យគេ scan អញ្ចឹងទៅអ្នកពូបើក KHQR code របស់ជីបម៉ុងណាគឺបានអត្រាការប្រាក់ខ្ពស់ទៀតហ៎។ ចឹង? បាទអញ្ចឹងវាស្រួលគ្រប់គ្រងចំណូលចំណាយរបស់យើង។ អឺ ឥឡូវពូតនេថ្ងៃហ្នឹងខ្ញុំជូនពូទៅបើកឲ្យទៅទៅស្នើកម្ចីអីឲ្យទៅ។ តនេតែពូជូនពូទៅបន្តិចណា។ នេះនៅបឹងកក់នេះទេជីបម៉ុង Tower ប្រព័ន្ធណានៃពូមកខ្ញុំជូនទៅ។ អឺ មកមកមិនដែរពូបានមកឃើញជីបម៉ុង Tower មិនដែរ? អូធំអា និយាយទៅស្គមស្កាយមកពូហើយនេះគឺជាទីស្នាក់ការកណ្ដាលរបស់ធនាគារជីបម៉ុងណាពូមើលទៅគឺទុកចិត្តហ្មងមែនទេពូ? ហ្នឹងហើយ។ ចាឥឡូវអញ្ជើញពូទៅជួបខាងបុគ្គលិករបស់គេហ្មងណាបាទតោះពូបាទ តោះ។ បាទប្រសិនបើបងប្អូនត្រូវការស្នើកម្ចីដើម្បីពង្រីកអាជីវកម្មឲ្យកាន់តែរីកចម្រើនធំធាត់ធនាគារជីបម៉ុងគឺជាជម្រើសដ៏ល្អសម្រាប់បងប្អូនទាំងអស់គ្នាធនាគារជីបម៉ុងផ្ដល់សេវាកម្ចីអាជីវកម្មខ្នាតតូចនិងមធ្យមទូទាំង25រាជធានីខេត្តជាមួយនឹងអត្រាការប្រាក់គឺថាពិសេសសមរម្យហើយការស្នើកម្ចីក៏មានភាពងាយស្រួលនិងឆាប់រហ័សរួមជាមួយនឹងការប្រឹក្សាយោបល់យ៉ាងម៉ត់ចត់ពីមន្ត្រីធនាគារជីបម៉ុងដែលមានវិជ្ជាជីវៈច្បាស់លាស់ដើម្បីជួយឲ្យបងប្អូនអាចប្រើប្រាស់កម្ចីបានចំគោលដៅក្រៅពីនេះខ្ញុំបាទក៏សូមណែនាំបងប្អូនដែលជាម្ចាស់អាជីវកម្មទាំងអស់ពី KHQR ធនាគារជីបម៉ុងដែលផ្ដល់អត្រាការប្រាក់ខ្ពស់រហូតដល់3%ក្នុងមួយឆ្នាំជួយឲ្យបងប្អូនអាចចំណេញបានការប្រាក់បន្ថែមជារៀងរាល់ខែលើសពីនេះបងប្អូនអាជីវករអាចប្រើប្រាស់ជីបម៉ុង Bank App ទេប្រាក់ឆ្លងទៅធនាគារផ្សេងបានរហូតដល់50000ដុល្លារនៅក្នុងមួយថ្ងៃដោយមិនអស់សេវាតាមប្រព័ន្ធបាគងធនាគារជីបម៉ុងជាធនាគារខ្មែរ100%ដែលមានប្រភពច្បាស់លាស់មានគ្រឹះរឹងមាំនិងមានក្រុមហ៊ុនជីបម៉ុងដែលមានប្រវត្តិជាង40ឆ្នាំក្នុងទីផ្សារប្រទេសកម្ពុជាជាក្រុមហ៊ុនមេធានាផ្ដល់ជូននូវទំនុកចិត្តខ្ពស់និងផ្ដល់ចំណេញជូនអតិថិជនដើម្បីភាពរីកចម្រើនរបស់អាជីវករខ្មែរគ្រប់រូបធនាគារជីបម៉ុងមានគ្រឹះដ៏រឹងមាំដោយដើរតាមគន្លងជោគជ័យរបស់ជីបម៉ុងគ្រប់តាំងពីឆ្នាំ1982។